ីពេជ្រសំអាងការនិងស្ទីឌីយោខ្ញុំស្គាល់ខ្ញុំស្គាល់តាំងពីតូចចុះ
អត់មានចិត្តទៅណាលះហេតុមកទីបងធ្វើមកហូបបងខ្ញុំដឹងលោកពុកអ្នកណាជិះផ្សេងថ្ងៃពេកអត់ចិត្តណាបាទបាទអូបងថៃធ្វើមកហូបណាធ្វើមកហូបស្អាតដៃគឺពិសេសទៀតបាទជាពុកទៀតអ្នកទៅបងជាបើមិនសួរបើអ្នកគ្មានបច្ចេកទេសជាទេមិនអត់ស្អាតទេទេណាអូអ្នកខ្លះចាក់ទៅពុកទៀតចាក់ខ្លាចអត់បងភ្លើងក៏មានដែរបាទហើយខ្ញុំចង់និយាយសួរបងទេណាស់ហើយសួរគាត់របស់បាទនិយាយសួរទៀតមិនចង់តែលើកតែគុលបើថាអត់ដែរបានជួបគាត់ទេចាអញ្ចឹងបានមកសាធារណជនរបស់ចាអញ្ចឹងអាពុកស្បែកអូចាបានហូចកូនចន្លោះព្រោះជាកូនទីប្រមាណដែរទេកូនកណ្ដាលហិចទាំងអស់ប្រមាណ3អូមាន3ឯងហើយនៅបន្តយកមួយទៀតអត់ទេហើយលោកពុបីនឹងសោះទៀតទេការអស់ហើយអស់ហើយដាច់មកប្រោយើងខាងនៅទៀតយើងតាមរត់ជាអស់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 ដាច់មើលទៅហ្នឹងទៅមួយនៅមួយទៀតប្រយស្រីប្រយស្រីប្រហែលស្រីបងស្រីទៀតបាត់អស់ការតលីងខ្ញុំឥឡូវវាឲ្យការតលឹកជ្រុកជើងមាត់អស់លីងទៅណាគេបើករោទីគេបើកហាងបើកអីខ្ញុំលើកអានដែនជ្រុកជើងមាត់អឺអ្នកសំខាន់បាទខ្សែលេខទូរស័ព្ទអីណាបាទអត់ណាគាត់ទៅចិត្តខ្ញុំគាត់ស្រីហើយបាទតែងើបតែជិះបាទបងឯងបាទបងឯងបាទសុំ15 3 4ខ្ញុំបាត់ទេអាគេខ្លាំងទីទីខ្លាំងខ្លាំងខ្ញុំឲ្យបានខ្ញុំទៅប្រាប់ជឿបាទលេខឯងប្រហែលខ្ញុំសុំ12 8 6 8 0ខ្ញុំគំប្រាប់គេគាត់អូបាត់លេខតែបើយើងមិនចាត់គេទទួលមកទេណាបាត់អីនិយាយយើងទៅអត់ងាយឯងលោកប្រុសឈ្មោះអីដែរនេះកណាកណាបាទសុំគាត់ឈ្មោះអីកណ្ណាហើយនឹងកថាណាហេនឹងបានទេបានទេអូនគាត់ចាំតែសុំជួយលើកឡើងមកចាំដល់បាទអូទុយឃើញទៀតគាត់ឈរទៅមានវែងមកទៀតគាត់អត់ចេះថាចម្រើនតិចគាត់ថាចម្រើនអីមកអូន9ខែគាត់មក3ខែការគួសមហត់ឯងប្រពន្ធបរតាមទៅស្រីនេះជួយសួរអូនបាទចាំឲ្យថ្ងៃនេះគួយមកខាងខ្ញុំប្រហែលទេអូនលើ
ើតៃរួមណាប៉ុន្តែខ្ញុំទៅអ្នកតៃណាប្រតិបត្តិការនេះក៏រួមជួយលោកកម្ពុជាធ្វើធម្មតាទាំងអស់សូមជម្រាបជូន
ឬចូលមកទេដល់កន្លែងហ្នឹងហើយថាការទៀតបាទអញ្ចឹងយើងខ្ញុំតាំងពីតាំងក្រាន់តែជាតំណាងមួយបាទអញ្ចឹងរបស់ទឹកនេះលោកជួយទទួលទុកពីក្រពេងបាទតំណាងទេណាកាត់កូនប្រុសទូនត្រៃកូនស្រីទូនត្រៃកាត់បានមានកាត់បានច្រាស់តែបើកាត់រួមគ្នាតាំងពីនេះកាត់រកកន្លែងបាទរកកន្លែងណាលោកជឿទេទៀតជឿហើយទេណោះបាទគាត់ស្កាក់ទីនេះតែទីណាលោកប្រាក់អង្គថាទេវតាឆ້ອຍថាដំណចុះបញ្ជុំលោកមិនបានធំហើយក៏មិនគាត់បានអានបើមិនគាត់ឲ្យប្រោតតាមប្រធានវិទីបានដល់លោកមិនបានគូសម័យខ្លួន7ហើយបានលោកវិទៀវបានប្រសពរបស់ខ្លួនស្រីបានសំប្រកបនៃសុខសន្តិចម្រើនបានជួបប្រកបតគូប្រការអាយុវណ្ណៈសុខៈពលៈបានប្រទៀងលោកបានជួយជីគុណធានតែការងារនេះសូមអរគុណបានអរគុណសារិកាងើយកែវអើយសារិកាឱកែវកាច់ញ៉ែសារិកាងើយកែវអើយសារិកាឱកែវកាច់មកមកលោកមកលោកមកឱ្យសើចញ៉ែI'm not afraid to die.
សាដែលដាក់ទាំងឡាយសពសពកាជ័យអងជ័យសួរសួរសំងំសពថ្ងៃនេះថ្ងៃជាលាអស់ព្រមកកតើទីទីកំសពកតរៃសួនអីកូនព្រៃកូនប្រុសបានបានទទួលពីរអបត្រុមកាលកណីគ្រប់បាយយ៉ាងពិតជាទទួលបានពីក្រៃសំណងមែនបានអ្វីជាបន្តเรียกนมอ้อ